សួស្តីខ្ញុំជួបវតីខ្ញុំជាស្ថាបនិក Green Lady Cambodia ហើយវីដេអូនេះនឹងបរិញ្ញាអ្នកទាំងអស់គ្នាពីការដេរកណាត់ស្ត្រីបើអត់ទាន់ស្គាល់កណាត់ស្ត្រីទេនេះកណាត់ស្ត្រីហើយយើងដឹងថាយើងអាចទិញកណាត់ស្ត្រីបានត្រូវអត់ហើយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាយើងទិញក៏បានតាមពិតទៅយើងដេរក៏បានដែរអញ្ចឹងសម្ភារៈដែលយើងត្រូវមានហ្នឹងទី1គឺកណាត់អីដែលយើងស្រឡាញ់ចូលចិត្តឬមួយក៏កៅអៅចាស់ក៏ដោយដែលយើងមានហ្នឹងយើងអាចយកមកកាត់បានដូចគ្នាយើងមានសរងឬក៏កសែងពូកូហើយហេតុអីបានខ្ញុំយកសម្ភារៈហ្នឹងមកដោយសារសម្ភារៈហ្នឹងស្រួលរហមែនតែនមិនថានៅពេញនៅខេត្តនៅណាក៏ដោយបើសិនជាគិតថាចង់ប្រើអីផ្សេងបានចង់ទិញកបាសយកមកដេរខ្លួនឯងក៏បានដែរហើយយើងមានខ្សែម៉ែត្រអញ្ចឹងយើងអាចវាស់បានយើងមានបោះមានអានេះកូនកត្រៃហ្នឹងសម្រាប់កាន់បោះហើយយើងមានឡេវតាមពិតឡេវនេះក៏ស្រួលរកនៅផ្សារដែរអញ្ចឹងហើយបានខ្ញុំយកមកដាក់ហើយវាជាដែកញីឈ្មោលដែរហើយមានបើសិនជាអត់ចង់ដេរឡេវនេះប្រដាប់ខ្ទាស់ហ่ะអាហ្នឹងគ្រាន់តែខ្ទាស់អញ្ចឹងទៅពេលប្រើហើយដោះចេញយើងហាលទៅរងហើយនឹងកសែងពូកូយើងអាចដេរឲ្យទំហំក្រាស់ល្មមដែរយើងអាចប្រើបានទៅ2ទៅ3ម៉ោងដូចគ្នាអត់ចាំបាច់តើតាមានអាអត់ជ្រាបនេះទេហើយអាកណាត់នេះកណាត់អត់ជ្រាបប៉ុន្តែតាមពិតទៅអត់ចាំបាច់ថាតើមានកណាត់អត់ជ្រាបបានដេរបានទេយើងប្រហែលជាគួរតែកាត់กระดาษមុនកាត់ជារាងដែលយើងចង់បានហ្នឹងធម្មតាគាត់អាចកាត់กระดาษសភៅធម្មតាបានវាអត់ជាបញ្ហាហើយបើសិនជាគាត់មានគំរូអញ្ចេះទៀតគឺគាត់គ្រាន់តែយកអាហ្នឹងទៅផ្ទប់ពីលើហើយគាត់យកមកជុលមកព័ទ្ធជុំវិញហើយគាត់កាត់យកមកហើយយើងខ្ទាស់ដៃមួយទៀតអូខេហើយយើងកាត់បានអញ្ចឹងយើងឆ្កៀលចង់ស្រួលយើងឆ្កៀលអាស្លាប់ចេញសិនហើយយើងប្លែងវាចោលមកអូខេឥឡូវយើងមានពុំរៀងផាតគាត់អាចដេរអានេះសុតក៏បានគាត់ដេរនេះសុតក៏បានឬមួយក៏គាត់ដេរលាយចូលគ្នាចេះក៏បានដែរអញ្ចឹងអានេះយើងអាចធ្វើខាងក្រោមទ្នប់នេះទៅហើយយើងប្រើកសែងពូកូហ្នឹងជាខាងមុខពេលដែលយើងប៉ះនឹងស្បែកយើងហ្នឹងទៅប៉ុន្តែកុំភ្លេចថានេះខាងក្នុងនេះវាមានអីនៅខាងក្នុងទៀតដើម្បីឲ្យពេលឈាមជ្រាបទៅវាជ្រាបរៀងបានច្រើនតិចត្រូវយើងដាក់វានៅលើនឹងមកប៉ុន្តែបើសិនជាយើងចង់ចំណេញយើងអាចក្រាលទាំងសរងនេះឲ្យហើយក៏បានដែរប៉ុន្តែខ្ញុំកាត់មួយឲ្យមើលអញ្ចឹងយើងប្រើមកជុលដោតវាដូចមិញយើងកាត់ពុំអញ្ចឹងណាដើម្បីឲ្យវានៅមួយកន្លែងឥឡូវយើងបានរូបរាងកណាត់ទេណាពីលើនេះអញ្ចឹងយើងត្រូវកាត់អញ្ចឹងលើសរងមួយទៀតអញ្ចឹងយើងមានសរងចឹងយើងបានរៀងចឹងដែរចឹងឥឡូវយើងមិនមាន2ត្រូវទេយើងមានទាំងផ្កាឈូកអានេះប៉ះស្បែកយើងហើយនឹងអានេះដូចយើងសម្រាប់ធាត់ពីក្រោមយើងត្រូវដាក់វាផ្គុំលើគ្នាចាមុននឹងយើងដេរវាភ្ជាប់ចឹងយើងអាចដេរកណាត់កសែងពូកូរៀងមូលដើម្បីដាក់វាពីក្នុងចឹងដូចយើងមានអានេះអញ្ចឹងណាគេដូចអានេះរៀងវាអញ្ចឹងខ្ញុំអាចគ្រាន់តែកាត់ជ្រុងចេះក៏បានដែរអញ្ចឹងយើងអាចដាក់វានៅចំកណ្ដាលនេះអញ្ចឹងវាគួរតែនៅចាពីក្នុងអញ្ចឹងណាអញ្ចឹងយើងចង់បានវាក្រាស់ប៉ុន្មានយើងដាក់វាកម្រាស់ប៉ុណ្ណឹងយើងអាចថែម2 3ស្ទាប់ទៀតអញ្ចឹងទៅអញ្ចឹងឥឡូវខ្ញុំដាក់តែ1ស្ទាប់អូខេឥឡូវហ្នឹងយើងមិនមានទ្នប់យើងមានសរងពីក្រោយអានេះពីមុខអញ្ចឹងតាមពិតទៅយើងត្រូវដេរប្លត់អញ្ចឹងខាងនេះយើងមិនឃើញស្នូលត្រូវទេអញ្ចឹងយើងមិនមានមជ្ឈរាងទៀតអញ្ចឹងមជ្ឈរាងទៀតហ្នឹងយើងដេរវាភ្ជាប់ចេះហេតុអីបានយើងដេរអញ្ចឹងព្រោះយើងត្រូវទុកចន្លោះដើម្បីកលាស់
ប្រឡត់វាឡើងអញ្ចឹងវាចេញមកត្រូវខាងហើយយើងមិនត្រូវ day snow ភ្ជាប់ជាមួយនឹងខាងក្រៅទេហ្នឹងហើយអញ្ចឹងយើងដាក់អំបោះហើយសម្រាប់អា snow ខាងក្នុងនេះយើងចង់កាត់ជ្រុងយើងចង់កាត់មូលឬក៏មិនឬក៏បន្ទប់ឬក៏ថែមបន្តិចនៅចំកណ្ដាលនេះក៏បានដែរដូចយើងកាត់ម្ដុំអញ្ចឹងថែមចំកណ្ដាលនេះក៏បានដែរព្រោះពេលដែលយើងពាក់កណ្ដាលហ្នឹងវានឹងដក់នៅច្រើនជាងគេអូខេអញ្ចឹងពេលដែលដេធ្នេហ្នឹងយើងអាចយកធ្នេអីក៏បានដែរតែធម្មតាធ្នេដែលសាមញ្ញឲ្យជាប់ដែលក្មេងគាត់ភាគច្រើនគាត់ដឹងយើងក៏ដឹងដែរការយើងនៅរៀនគឺធ្នេថយឡើងហ្នឹងហើយហើយវាអត់សំខាន់ថាធ្នេហ្នឹងត្រូវតាស្អាត 100% ទេដោយសារយើងដេដៃវាអាចវាចវាអាចអីអញ្ចឹងណាបើអ្នកទាំងអស់គ្នានៅផ្ទះមានម៉ាស៊ីនអានឹងអាចដេជាមួយនឹងម៉ាស៊ីនក៏លឿនហើយស្អាតជាងធ្នេយើងដេដៃអូខេអញ្ចឹងយើងដេពីក្រៅហើយតែកុំភ្លេចទុកចន្លោះបន្តិចនេះមុននឹងប្រាប់អញ្ចឹងណាហើយថ្នម កុំទាញខ្លាំងពេកដោយសារយើងដេធ្នេដៃអញ្ចឹងខ្ញុំធ្នេខ្ញុំរៀងវិចបន្តិចតែបើសិនជាអានេះយើងឃើញអានេះមូលត្រូវទេហ្នឹងហើយអញ្ចឹងតាមពិតកន្លែងហ្នឹងយើងអាចជន់យើងអាចដេកន្លែងនេះបន្តិចបានទៀតអានេះហុករៀងកណាត់ដែលយើងដេបានអញ្ចឹងខាងក្រោយនេះសរងខាងមុខនេះកសែងពូកូខោយើងអញ្ចឹងកន្លែងនេះយើងដាក់វាអញ្ចឹងមកបន្ទាប់មកយើងខ្ទាស់វានឹងខោយើងអញ្ចឹងអានេះស្លាបដែលយើងដេមិញហ្នឹងណាអូខេអញ្ចឹងយើងអាចពាក់បានអញ្ចឹងវានៅនឹងវាដូចលេវអញ្ចឹងហើយខោយើងហ្នឹងត្រូវតែកុំធំជាងខ្លួនយើងពេកហើយក៏កុំទូចជាងខ្លួនយើងពេកដើម្បីពេលយើងពាក់កណាត់ទៅយើងមានអារម្មណ៍ថាវាអត់ទាញអត់ហប់ពេកអត់តឹងពេកអីអញ្ចឹងណាអញ្ចឹងទំហំខោសំខាន់ហើយឥឡូវនេះយើងដេវានេះទូចនេះយើងដេវាជាប់ទៅនឹងចុងកណាត់នេះហើយមកខាងទៀតយើងដេទៅនឹងស្លាបនៃចុងមកខាងទៀតហើយអញ្ចឹងយើងបានលើទូចទាំងសងខាងចឹងវាអត់ថាស្អាត perfect ទេប៉ុន្តែវាប្រើបានហើយហ្នឹងជាអីដែលយើងចង់បានវាអាចប្រើបានពី2ទៅ3ម៉ោងឬមួយក៏មកច្រើនអីអញ្ចឹងអាចថា1ម៉ោងជាងអីអញ្ចឹងដោយសារយើងត្រូវប្រយ័ត្នព្រោះវាអាចប្រឡាក់នៅខាងក្រោយនេះអញ្ចឹងយើងអាចមាន4-5 ដេនឹង4-5ទុកក្នុងកាបូបអីអញ្ចឹងទៅឬមួយក៏យើងដេអត់ទាន់ឬក៏ពិបាកយើងអាចមានជាកសែងពូកូដែលយើងកាត់ហើយហ្នឹងតែយើងកាត់វាជាជ្រុងទៅដើម្បីឲ្យយើងបត់បានហើយយើងដាក់ក្នុងកាបូបបានយើងអាចមានកូនកាបូបមួយហើយសម្រាប់ដាក់ទៅរៀនហើយការបោកសម្អាតហ្នឹងគឺស្រួលមែនតើសាប៊ូដុំយើងហ្នឹងយើងត្រូវពេលអានេះកន្លែងនេះมันប្រឡាក់ឈាមតើអត់អញ្ចឹងពេលមកពីសាលាវិញយើងមិនបត់អញ្ចឹងដូចនេះលេវិញអញ្ចឹងយើងធ្ពក់វាសិនព្រោះអាខាងក្នុងហ្នឹងវាមិនឈាមទៅហ៎អញ្ចឹងអានេះយើងធ្ពក់វាអញ្ចឹងយើងបិទឈាមហ្នឹងអញ្ចឹងពេលមកដល់ផ្ទះវិញយើងអាចលាវាទៅបន្ទាប់មកយើងត្រាំទឹកអញ្ចឹងយើងត្រាំទឹកវាចោលអញ្ចឹងណាពេលព្រឹកឡើងឬមួយក៏2ម៉ោងក្រោយមកឈាមហ្នឹងវាចាប់ដើមចេញហើយអញ្ចឹងយើងអាចយកសាប៊ូយកទៅហូបវាហើយយើងបោកវាធម្មតាបន្ទាប់មកយើងហាលវាឲ្យត្រូវថ្ងៃកុំខ្មាស់ហាលឲ្យត្រូវថ្ងៃព្រោះបើសិនជាហាលអត់ត្រូវថ្ងៃទេអាកន្លែងនេះវាអាចឡើងផ្សិតអីអញ្ចឹងធ្វើឲ្យកណាត់ហ្នឹងខូចអត់ល្អហើយវាអាចធ្វើឲ្យមានមេរោគហើយអាចឆ្លងមេរោគមកយើងអញ្ចឹងសំខាន់ណាស់ត្រូវតែបោកមួយសាប៊ូឲ្យស្អាតហើយត្រូវយកវាឲ្យហាលឲ្យត្រូវថ្ងៃទៀតដល់ពេលយើងបោកហាលស្ងួតហើយយើងត្រូវបត់វាទុកនៅកន្លែងដែលស្អាតមិនបត់នៅទុកដាក់ហាលចោលឬមួយក៏កន្លែងដែលសើមទេនិយាយទៅកន្លែងហ្នឹងត្រូវតែស្ងួតដើម្បីបានកន្លែងស្ងួតយើងអាចទុកនៅក្នុងកូនកាបូបមួយស្អាតហើយដាក់ក្នុងទូក៏បានដែរអញ្ចឹងការដេកណាត់ហ្នឹងមានតែប៉ុណ្្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាជាពិសេសបងប្អូនស្រីៗគាត់អាចសាកល្បងដេកណាត់ហ្នឹងនៅផ្ទះរៀងខ្លួនបាន
អរគុណបាយបាយ